សំណុំរឿងក្តៅៗ3នៅកម្ពុជាត្រូវបានសម្ដេចហ៊ុនម៉ាណែតពន្យល់អ្នកកាសែត Fox News ការឈ្លានពានរបស់យោធាថៃលើបូរណភាពនៃដែនដីកម្ពុជាការបង្ក្រាបអក្រិតកម្មអនឡាញនិងសំណុំរឿងមូលដ្ឋានយោធាសមុទ្ររៀមគូបញ្ជាក់ផងដែរថាត្រូវបានអ្នកកាសែត Fox News តាំងជាសំណួរចំពោះសម្ដេចហ៊ុនម៉ាណែតដែលជាប្រមុខរដ្ឋាភិបាលកម្ពុជានេះគឺជាកិច្ចសម្ភាសផ្ដាច់មុខមួយទៀតដែលសម្ដេចនាយករដ្ឋមន្ត្រីបានផ្ដល់ជូនសារព័ត៌មានអន្តរជាតិនៅលើទឹកដីសហរដ្ឋអាមេរិកចំពោះចំនួនព្រំដែនកម្ពុជាថៃសម្ដេចហ៊ុនម៉ាណែតបានប្រាប់ទូរទស្សន៍អាមេរិក Fox News Digital ថាកងទ័ពថៃកំពុងកាន់កាប់ទឹកដីកម្ពុជាដោយចូលជ្រៅហួសពីការទាមទារជាឯកតោភាគីរបស់រដ្ឋាភិបាលទីក្រុងបាងកកនាពេលកន្លងមកថែមទៀតផងការកាន់កាប់នេះធ្វើឲ្យប្រជាជនកម្ពុជារាប់ម៉ឺននាក់មិនទាន់អាចវិលត្រឡប់ទៅកាន់ទីលំនៅឬក៏ផ្ទះសម្បែងរបស់ខ្លួនបានវិញនោះទេត្បិតការប្រយុទ្ធគ្នាត្រូវបានបញ្ឈប់តាមរយៈបទឈប់បាញ់ដែលសម្រេចបានក្រោយការប្រយុទ្ធលើកទី2នាខែធ្នូកន្លងទៅប្រមុខរដ្ឋាភិបាលកម្ពុជានៅតែមើលឃើញនៅភាពផុយស្រួយនៃបទឈប់បាញ់នេះនៅដែរប៉ុន្តែបើតាមការបញ្ជាក់របស់សម្ដេចហ៊ុនម៉ាណែតកម្ពុជានៅតែប្រកាន់ជំហរសន្តិភាពដដែលជំហររបស់យើងគឺត្រូវប្រកាន់ភ្ជាប់នៅដំណោះស្រាយដោយសន្តិវិធីជានិច្ចនេះគឺជាប្រសាសន៍របស់សម្ដេចហ៊ុនម៉ាណែតបញ្ជាក់បន្ថែមយើងមិនអាចជឿថាការប្រើប្រាស់សង្គ្រាមគឺដើម្បីបញ្ចប់សង្គ្រាមជាដំណោះស្រាយមាននិរន្តរភាពឬក៏ជាក់ស្ដែងនោះទេសម្ដេចហ៊ុនម៉ាណែតបានសង្កត់ធ្ងន់បែបនេះមុនបន្តលើកឡើងអំពីលទ្ធភាពដែលក្រមប្រឹក្សាសន្តិភាពបង្កើតឡើងក្រោមការផ្ដួចផ្ដើមរបស់លោកប្រធានាធិបតី Donald Trump អាចមានតួនាទីដើម្បីជំរុញសន្តិភាពស្ថិរភាពនិងប្រក្រតីភាពរវាងកម្ពុជានិងថៃក្នុងកិច្ចសម្ភាសន៍ដដែលនោះសម្ដេចហ៊ុនម៉ាណែតក៏បានបញ្ជាក់ជាថ្មីតាក់ទងនឹងជំហររបស់កម្ពុជាក្នុងបរិបទប្រកួតប្រជែងរវាងសហរដ្ឋអាមេរិកនិងចិននាយករដ្ឋមន្ត្រីកម្ពុជាបាននិយាយថាការស្វែងរកចំណងមិត្តភាពជាមួយមហាអំណាចពិភពលោកដែលកំពុងប្រកួតប្រជែងគ្នានេះមិនចាំបាច់ទាល់តែជាល្បែងមានអ្នកឈ្នះនិងអ្នកចាញ់ឡើយបើហើយកម្ពុជាក្នុងនាមជាប្រទេសតូចមួយមិនអាចមានលទ្ធភាពជ្រើសរើសប្រទេសមួយទល់នឹងប្រទេសមួយទៀតបាននោះទេមកទល់ដល់រឿងនេះដែរសម្ដេចហ៊ុនម៉ាណែតបានលើកឡើងពីមូលដ្ឋានរៀមដែលជាចំណុចក្តៅកន្លងមកត្បិតអាមេរិកបារម្ភពីសិទ្ធិផ្ដាច់មុខរបស់ចិនប្រើប្រាស់លើមូលដ្ឋាននេះកន្លងមកកម្ពុជាក៏បានជំទាស់ការចោទប្រកាន់ផងដែរហើយប្រកាសស្វាគមន៍នាវាពីគ្រប់ប្រទេសទាំងអស់ចុងក្រោយនាវាចម្បាំងអាមេរិកដែលមានឈ្មោះថា USS Cincinnati ក៏បានចូលចតក្នុងមូលដ្ឋានរៀមនៅខែមករាកន្លងមកនេះប្រមុខថ្នាក់ដឹកនាំកម្ពុជាបានបន្ថែមទៀតថាកម្ពុជានៅតែគ្រប់គ្រងមូលដ្ឋានរៀមឯរដ្ឋធម្មនុញ្ញកម្ពុជាក៏ហាមឃាត់ទទួលកងទ័ពបរទេសដែរហើយថាការចុះចតរបស់នាវាអាមេរិកជាសារបញ្ជាក់ច្បាស់ថាមូលដ្ឋានរៀមមិនមែនជាការប្រើប្រាស់ផ្ដាច់មុខដោយចិនឡើយងាកទៅមើលរឿងល្បែងអនឡាញសម្ដេចហ៊ុនម៉ាណែត
បាននិយាយបញ្ជាក់បន្ថែមថាកម្ពុជានិងអាមេរិកបានបង្កើនកិច្ចសហប្រតិបត្តិការគ្នាដើម្បីបោសសម្អាតការឆបោកតាមប្រព័ន្ធអនឡាញហើយថ្មីនេះដែរអាជ្ញាធរកម្ពុជាបានសហការគ្នាជាមួយនឹងការិយាល័យស៊ើបអង្កេតសហព័ន្ធក្នុងប្រតិបត្តិការដ៏ធំមួយថែមទៀតផងដែរបាទនេះគឺជាការលើកឡើងបន្ថែមក្នុងកិច្ចសម្ភាសជាមួយនឹងទូរទស្សន៍ដែលមានឈ្មោះថា Fox News របស់សហរដ្ឋអាមេរិកគឺជាសារព័ត៌មានដ៏ល្បីល្បាញមួយហើយអ្វីដែលកាន់តែពិសេសនេះគឺសម្ដេចបានលើកយកសំណុំរឿងក្តៅចំនួន3ដែលបានកាត់ឡើងនៅក្នុងប្រទេសកម្ពុជាហើយជាពិសេសគឺមានការចោទប្រកាន់មកលើកម្ពុជាថាបានលំអៀងទៅខាងនេះទៅខាងនោះជាដើមបាទនេះគឺជាចំណុចមួយដ៏ល្អបន្ទាប់ពីថ្ងៃមុនសម្ដេចបានផ្ដល់បទសម្ភាសន៍ទៅកាន់កាសែតសារព័ត៌មានដ៏ល្បីមួយដែលមានឈ្មោះថា Reuters របស់អង់គ្លេសបាទហើយសារព័ត៌មានអន្តរជាតិជាច្រើនបានចុះផ្សាយបន្តបន្ទាប់គ្នាតាក់ទងជាមួយនឹងរឿងរ៉ាវឬក៏ប្រសាសន៍ដែលសម្ដេចបានលើកឡើងហើយនឹងបកអាក្រាតការឈ្លានពានពីសំណាក់ PKC